គិសនីកម្ពុជាចុះហត្ថលេខាជាមួយក្រុមហ៊ុនចិនលើគម្រោងសាងសង់ខ្សែបញ្ជូនរងអគិសនីជនបទអគិសនីកម្ពុជាកាលពីថ្មីៗនេះបានចុះហត្ថលេខាលើគម្រោងសាងសង់ខ្សែបញ្ជូនរងអគិសនីជនបទដំណាក់កាលទី5និងទី6ដែលមានទំហំទឹកប្រាក់ជិត100លានដុល្លារអាមេរិកក្របដណ្ដប់លើខេត្តចំនួន13ជាមួយក្រុមហ៊ុន China National Heavy Machinery Corporation ឬ CAMC សេចក្តីប្រកាសព័ត៌មានបានដឹងថាគម្រោងនេះមានទឹកប្រាក់សរុបចំនួន99,907,364ដុល្លារអាមេរិកដែលក្នុងនោះ 85% ស្មើនឹង982,860ដុល្លារអាមេរិកជាអន្តរជាតិផ្ដល់ដោយធនាគារអាហារ៉ុនមីអារ៉ុននិង 15% ទៀតជាថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជាពិធីចុះហត្ថលេខាត្រូវបានធ្វើឡើងកាលពីព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2016កន្លងមកនេះដោយអាយដាមកៅរតនៈប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកអគិសនីកម្ពុជាមកលោកលីវ៉ាន់ជុនអគ្គនាយកក្រុមហ៊ុន China National Heavy Machinery Corporation នៅឯអគិសនីកម្ពុជាវត្តភ្នំអាយដាមកៅរតនៈបានមានប្រសាសន៍ថាកិច្ចសន្យាអនុវត្តគម្រោងខាងលើមានរយៈពេល36ខែនឹងការសាងសង់ខ្សែបញ្ជូនរងអគិសនីជនបទមានវិសាលភាពគ្រប់ដណ្ដប់ខេត្តចំនួន13គឺខេត្តរតនគិរីមណ្ឌលគិរីត្បូងឃ្មុំកំពង់ចាមក្រចេះព្រៃវែងព្រះវិហារឧត្តរមានជ័យសៀមរាបបាត់ដំបងពោធិ៍សាត់កោះកុងនិងខេត្តព្រះសីហនុអាយបានបានបន្តទៀតថាគម្រោងនេះជាផ្នែកមួយនៃការជំរុញឲ្យមានកំណើនការតភ្ជាប់បណ្ដាញជាតិបញ្ជូនអគិសនីនិងប្រភពផលិតថាមពលទៅនឹងបណ្ដាញអគិសនីកម្មសំតោនៅបណ្ដាញអគិសនីកម្មជាលបបគ្រប់ខេត្តទូទាំងប្រទេសគម្រោងនេះគ្រោងតភ្ជាប់អគិសនីពីបណ្ដាញជាតិបញ្ជូនអគិសនីនិងប្រភពផលិតដល់ប្រជាជនប្រមាណ 98,400 គ្រួសារក្នុងនោះជាង 44,400 គ្រួសារជាអ្នកភ្ជាប់ថ្មី